បាទសូមសួស្តីតដល់បងប្អូនសាសនាសិស្សថ្នាក់ទី6បាទនេះគឺជាកំណាបបាត់ព្រះពុទ្ធសាសនាដែលលោកគ្រូដកស្រង់ចេញពីសៀវភៅពុំភាសាខ្មែរថ្នាក់ទី6ទំព័រទី104បាទនេះគឺបាត់ពាក្យ7ហើយខ្ញុំបាទនឹងសូត្របែបរស់ដូច្នេះសូមរីករាយជាមួយនឹងខ្ញុំបាទដូចតទៅ នៅក្នុងលោកមានច្រើនសាសនាដែលមានសក្តាពុនប្រមាណល្បីល្បាញរន្ទឺគ្រប់ទីឋាន កម្ពុជាយើងបានប្រកាន់យកព្រះពុទ្ធសាសនាធ្វើជាយានទុកធ្វើជាស្ពានជាជំរក សិង្ហរីសួស្តីនឹងកាត់មកព្រោះយើងបានច្រោកគ្រប់គ្រប់ប្រាណព្រះអង្គទូលមានព្រានប្រដៅ ដល់អស់កូនចៅសពទីឋានជៀសវាងសំឡាប់សត្វអើយបាននោះយើងសុខសានមិនមានកម្ម ប្រព្រឹត្តអំពើសច្ចរិតល្អតាំងចិត្តស្មោះសរជាប្រចាំកុំហង្បើប្រាស់កើតក្តីក្តាំ កុំមើលបំណាំចាំជួយគ្នាកុំសេពគ្រឿងញៀនឬសង្ហារកុំជក់កញ្ឆានាំវេទនា កុំកាប់សំឡាប់ប្រមាថគ្នាកុំលេងបោបៀខាតធនធានសាសនាដតីគេគោរព យើងក៏មិនស្អប់មិនបៀតបៀនបណ្ដុះបងអាប់ឬបំពៀនជីវិតរស់រៀនមានក្តីសុខ បាទសូមអរគុណ